បាប្រុសបាប្រមកិតស្មូតបែបកេរកាលចំនួន4វគ្គវគ្គទី1ដល់ទី4រៀនបាត់នៅរៀនបាត់ចាំងកុំច្រឡាំងអើយលើរៀមច្បងស្រដីអើយនឹងអ្នកផងពាងអើយគួងអើយកុំឯងវៃអីអើងអើយអញដាច់សាច់ឆ្កងពាងពេជ្រគេស្រដីដើមទាលើយឲ្យអប្រៃស្រដីថាអើយកូនអិនពូចចាំងតុំមើយមិនប្រដៅជាកូនចៅទើបវាខូចគេថាអើយកូនអិនពូចមិនដឹងច្បាប់មើយនឹងចាំងទុំគេដៀលលើយដល់ម៉ែអើគេអាស្រូវស្អុយរហំគេស្ដីអើយដើមជាវជុំដំនៀលនោះអើយដល់មកចាំងបាទកម្មនេះដកស្រង់ចេញពីច្បាប់ប្រុសរបស់បណ្ឌិតម៉ឺនមីសប្តាហ៍មានក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី4មេរៀនទី3ទំព័រទី41ស្មូតនិងរក្សាសិទ្ធិគ្រប់យ៉ាងដោយបាបុនីបរិញ្ញាបត្រជាន់ពូអក្សរសាស្ត្រខ្មែរ